drive me crazy out my mind. How'd you do this every time? Now I'm lost without you. Used to be the one I talk to when I'm sad. Can't you see now tainted love is all we have? Our issues run so deep, now when I try to sleep I feel so bad. I should leave and by the time it's done បាទគាត់អាចលេងតាយបានគ្រប់បែបយ៉ាងបាទអស់លេងតាយបាទហើយអស់លេងទូបាទគាត់មកប៉ុណ្ណឹងលក្ខណៈអន្តរជាតិសប្បាយសប្បាយជាមួយកីឡាករនេះទីនេះបាទគាត់ធ្វើបានល្អបាទគាត់ទទួលបានចំណាត់ថ្នាក់នៅស៊ីទីនៅកីឡាករនេះបីនៅឡើយទេបាទហើយលេខកីឡាករដែលទៅកីឡាករនេះទួនកីឡាករកេលីរ៉ូប៊ឺតសាន់បាទ
ចង់តោះខ្លួនបណ្ដារាធ្លាក់ទៅក្នុងលេខ5ហើយបាទចលករលើកកំពួយចលករវិលៀបបាទវិលៀបក៏ជាចលកររកដែរបាទចលករលើកកំពួយចលករហាក់តារាបាទហាក់តារាបាទ